អ្នកដតីមើងងាយវាមិនសូវឈឺចាប់តែណាស់អាបងអូនជាប់សាច់បើបានជន់យើងជន់តល់តែងាប់យើងក្រជើងវិញទៅយើងដូចអាចបើជួយតិចតួចលឹកគុណបុនជួយមានគាត់ទៅយើងបានសម្រេចតែបើខុសចិត្តវិញនិយាយដើមមកក្រោយអូយតែបើយើងធូធាស៊ូវាថ្ងៃណាវាមកលេងស្រុកឬវាឡើងមានក្លិតកាយសប្បាយលេងស្គាល់អ្នកស្រុកខោអាវមានមួយបងវិចចេញពីខេត្តមករាជធានីរសាត់ដឹកខ្យល់មូសុងដូចរថយន្តបើកបំលាស់ទី I'm riding on the road ផ្លាស់ប្ដូរ mood in the city មានម៉ែអោបពោពីផ្ទាំងប្រៀបដូចប្រេះតាមកូនគ្រប់ទីអូ4ម៉ែត្រ4ជ្រុងបន្ទប់ជួក្នុងក្រុងភ្នំពេញជីវិតអណ្ដែតធ្វើការដូរបាយព្រោះចង់ជោគជ័យទៅស្រុកវិញរៀនផងវើកផងអង្គុយគិតម្នាក់ឯងមើលមេឃមើលផ្កាយចិត្តទុនទិញយំនឹកអ្នកម្ដាយតែមិនអាចបែកព្រោះក្តីស្រមៃត្រូវបំពេញសន្យាខ្លួនឯងយកបរិញ្ញាបត្រទៅជូនអ្នកមានគុណ4ឆ្នាំលំបាកប៉ុណ្ណាក៏ត្រូវតែខំយំស្ទើរមិនចេញឧបសគ្គចេះតែមកដេញរលកជីវិតមួយនេះជួបសឹងគ្រប់រឿងនៅក្រុងភ្នំពេញអូសម្បូរអ្នកពេបជ្រីមាក់ងាយជីវិតបែកបាំងឯខ្នងសេះអ្នកចិត្តចិត្តយើងឡើងបន្តិចប្រឹងបាំងប្រឹងបិទប្រឹងជន់ពុនលិចមិនឲ្យយើងដូចចិត្តតែមិនធ្វើនឹកសំដីអ្នកម៉ែកូននៅត្រូវខំទោះបីគ្មានម៉ែនៅក្បែរកុំបាក់ទឹកចិត្តជីវិតប្រៀបដូចជាខ្សែតស៊ូទៅមុខកុំចោះកុំចាញ់កូននៅមានម៉ែខោអាវមានមួយបងវិចចេញពីខេត្តមករាជធានីរសាត់ដឹកខ្យល់មូសុងដូចរថយន្តបើកបំលាស់ទី I'm riding on the road ផ្លាស់ប្ដូរ mood in the city មានម៉ែអោបពោពីផ្ទាំងប្រៀបដូចប្រេះតាមកូនគ្រប់ទីអូអ្នកដតីមើងងាយវាមិនសូវឈឺចាប់តែណាស់អាបងអូនជាប់សាច់បើបានជន់យើងជន់តល់តែងាប់យើងក្រជើងវិញទុកយើងដូចអាចបើជួយតិចតួចលឹកគុណបុនជួយមានគាត់ទៅយើងបានសម្រេចតែបើខុសចិត្តវិញនិយាយដើមមកក្រោយអូយតែបើយើងធូធាស៊ូវាថ្ងៃណាវាមកលេងស្រុកឬវាឡើងមានក្លិតកាយសប្បាយលេងស្គាល់អ្នកស្រុកយើងស្ទើរមិនចេញឧបសគ្គចេះតែមកដេញរលកជីវិតមួយនេះជួបសឹងគ្រប់រឿងនៅក្រុងភ្នំពេញអូ4ម៉ែត្រ4ជ្រុងបន្ទប់ជួក្នុងក្រុងភ្នំពេញជីវិតអណ្ដែតធ្វើការដូរបាយព្រោះចង់ជោគជ័យទៅស្រុកវិញរៀនផងវើកផងអង្គុយគិតម្នាក់ឯងមើលមេឃមើលផ្កាយចិត្តទុនទិញយំនឹកអ្នកម្ដាយតែមិនអាចបែកព្រោះក្តីស្រមៃត្រូវបំពេញ ខោអាវមានមួយបងវិចចេញពីខេត្តមករាជធានីរសាត់ដឹកខ្យល់មូសុងដូចរថយន្តបើកបំលាស់ទី I'm riding on the road ផ្លាស់ប្ដូរ mood in the city មានម៉ែអោបពោពីផ្ទាំងប្រៀបដូចប្រេះតាមកូនគ្រប់ទីអូ4ម៉ែត្រ4ជ្រុងបន្ទប់ជួក្នុងក្រុងភ្នំពេញជីវិតអណ្ដែតធ្វើការដូរបាយព្រោះចង់ជោគជ័យទៅស្រុកវិញរៀនផងវើកផងអង្គុយគិតម្នាក់ឯងមើលមេឃមើលផ្កាយចិត្តទុនទិញយំនឹកអ្នកម្ដាយតែមិនអាចបែកព្រោះក្តីស្រមៃត្រូវបំពេញយំស្ទើរមិនចេញឧបសគ្គចេះតែមកដេញរលកជីវិតមួយនេះជួបសឹងគ្រប់រឿងនៅក្រុងភ្នំពេញអូ។